នឹងទៅទៀតមិនបាច់ភូតមិនបាច់ជូនកដោជាការទាក់ទាញឲ្យមនុស្សធ្វើសេចក្តីល្អទេប៉ុន្តែបញ្យល់មនុស្សឲ្យយល់ពីសេចក្តីពិតមួយមโนសញ្ចេតនាបានខុសក្នុងដួងចិត្តរបស់បុគ្គលនឹងហ៊ានលះបង់ផលប្រយោជន៍របស់ខ្លួនដើម្បីបម្រើមโนសញ្ចេតនារបស់ខ្លួនដោយស្វ័យប្រវត្តិមកនេះគឺជាមាគ៌ារបស់បុគ្គលត្រាស់ដឹងឈ្មោះសមណៈគោតមអត់មានសាសនាអីទេតែរឿងសាសនាគឺរឿងជំនឿហើយអញ្ចឹងបានខ្ញុំនិយាយថាខ្ញុំអត់មានប្រឆាំងជាមួយនឹងសាសនាដោយចោទសាសនាថាសាសនានាំមនុស្សឲ្យធ្វើអាក្រក់ទេខ្ញុំថាសាសនាបានបំផ្លាញខួរក្បាលរបស់មនុស្សខ្ញុំនិយាយជាមួយនឹងអ្នកកាន់យេស៊ូនិងអ្នកកាន់មូស្លីមថាបើទោះបីជាព្រះបង្កើតមនុស្សក៏ដោយខ្ញុំអត់ទាន់ចង់ឆ្លោះរឿងព្រះបង្កើតមនុស្សឬអត់ទេប៉ុន្តែបើទោះបីជាព្រះបង្កើតមនុស្សក៏ដោយក៏ព្រះបានបង្កើតក្បាលឲ្យមនុស្សដែរមានន័យថាព្រះនឹងចង់ឲ្យមនុស្សប្រើក្បាលដើម្បីជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួនហេតុអីបានអ្នកមិនប្រើក្បាលរបស់អ្នករួចហើយអ្នកទៅជឿរឿងដែលអ្នកអាចពិចារណាអាចពិសោធន៍ឃើញតោះបើសិនជាមានព្រះមែនណាមិនដឹងជាព្រះនឹងអន់ចិត្តបណ្ណាទេដែលព្រះខំបង្កើតខួរក្បាលឲ្យហើយរួចហើយអត់យកទៅប្រើប្រាប់តែនាំគ្នាទៅជឿពាក្យព្រះដដែលបើសិនជាព្រះមានមែនព្រះដឹងរឿងនឹងបងប្អូនព្រះមិនដឹងអន់ចិត្តបណ្ណាទេអញបង្កើតវាមកអញបង្កើតឲ្យមានក្បាលមួយឲ្យវាចេះប្រើក្បាលរបស់វាដើម្បីស្រាវជ្រាវរកការពិតក្នុងរឿងហ្នឹងដើម្បីដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃរបស់វាមិនព្រមយកខួរក្បាលទៅគិតវាមកជឿអញដដែលអញ្ចឹងបានខ្ញុំនិយាយថាសាសនានេះធ្វើឲ្យមនុស្សខូចខួរក្បាលច្រើនណាស់តែស្ដាយជាងគេបំផុតទៅបងប្អូនខ្ញុំអត់ស្ដាយលុយកាក់ទេតែខ្ញុំស្ដាយការបង់ចិត្តរបស់គាត់ចំពោះជំនឿមួយដែលមិនត្រឹមត្រូវតែអាការបង់ចិត្តហ្នឹងវាធំជាងអីទាំងអស់បងប្អូនណាអាលុយអាកាសអាពេលវេលាដែលយើងចំណាយហ្នឹងដោយសារយើងបង់ចិត្តមុនតាយើងបង់ចិត្តថារឿងហ្នឹងវាអញ្ចឹងយើងជឿថាអញ្ចឹងនិយាយប៉ះអញ្ចឹងទៅខ្លាចធ្លាក់នរកឃើញចេះទៅបានប៉ុនចិត្តរបស់យើងជឿថាអញ្ចឹងអាចិត្តនឹងវាទៅមុនអាលុយកាក់នឹងវាទៅតាមក្រោយអញ្ចឹងបានខ្ញុំថាបងប្អូនខាតពេលវេលាបងប្អូនខាតលុយកាក់មិនស្មើនឹងបងប្អូនបង់ចិត្តទេបងប្អូនបង់ចិត្តទៅជឿរឿងមួយតែវាអត់ត្រឹមត្រូវអ្នកខ្លះបងប្អូនតែគាត់ស្ដាប់យល់ហើយគាត់អាយុជាងចិត្តហើយគាត់ថាក្មួយហើយក្មួយខាតពេលអស់ពូសឹងតែខាពេលវេលាថយក្រោយមិនបានពូមកដឹងការពិតនៅពេលដែលពូចិត្តចូលមកឈប់ទៅហើយយ៉ាងហ្នឹងពូស្ដាយចិត្តរបស់ពូដែលពូបង់ក្នុងរឿងអត់ហ្នឹងណាមួយហើយពេលនោះបងប្អូនកិច្ចការនៃការជួយគេទាំងអស់របស់គាត់លែងព្រោះតែចង់កើតខានសួរញាត់ដៃញាត់ជើងទៅបញ្យល់គេទៅចែកនេះព្រោះចង់ឲ្យគេយល់តែមកផ្លូវរបស់ព្រះសម្មាសម្ពុទ្ធព្រះដំគូនៃយើងអាត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាអញដឹងការពិតមួយអញមើលទៅប្រជាប្រដ្ឋខ្មែរព្រោះអញងាប់ទៅអត់បាននិយាយអញមានអារម្មណ៍ថាអញក្បត់នឹងមនសិការរបស់ខ្លួនឯងអញយល់ថាអញអត់បានធ្វើការមួយដែលត្រឹមត្រូវមុននឹងងាប់ជួនកាលនឹកក្នុងចិត្តថាបើអញស្រែកមួយម៉ាត់ទៅគេយល់ទាំងអស់រួចហើយអញងាប់ក៏អញព្រមណាមើលទៅអញព្រមណាពីព្រោះរឿងពិតវាមិនមែនអញ្ចឹងឧបមារឿងមួយនៅក្បែរផ្ទះរបស់បងប្អូនណាមីងនឹងកូនគាត់អត់ទាំងងាប់ផងកូនគាត់បាត់ 4-5 ខែហើយគាត់ឃើញសាកសពរបស់គេគាត់ស្មានតែកូនគាត់យកកូននឹងមកធ្វើបុណ្យយំបោកខ្លួនរាល់ថ្ងៃនឹកកូនថាកូននោះគេចាត់ចំណិតនៅនោះគាត់ងាប់ប៉ុណ្ណាហើយយើងមិនដឹងការពិតមួយឧទាហរណ៍ថាយើងជាមួយនឹងមីងនឹងមានយ៉ាងមួយវាបាំងយ៉ាងកញ្ចក់មើលគ្នាឃើញតែនិយាយស្ដាប់គ្នាមិនបានបងប្អូនណាមួយថ្ងៃអញអត់ទៅធ្វើអីអញខួងយ៉ាងហ្នឹងតើនិយាយស្ដាប់គ្នាបានរឿងពិតមិនមែនអញ្ចឹងទេណារឿងពិតមិនមែនអញ្ចឹងទេអាត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាមនោសញ្ចេតនាដែលមានពីកំណើតបូកជាមួយនឹងមនោសញ្ចេតនាដែលដឹងការពិតមួយវាមានទំហំធំធេងជាងមនោសញ្ចេតនាដែលរុញច្រានឲ្យមានតែព្រះទាំងឡាយយាយតាសប្ងៃទៅបុណ្យទៅទៀនហ្នឹងណាសិតតែជាមនោសញ្ចេតនាដែលរុញច្រានឲ្យមានតែព្រះទាំងឡាយពួកយេស៊ូក៏អញ្ចឹងពួកមូស្លីមក៏អញ្ចឹងមិនប្រៀបធៀបជាមួយនឹងបេះដូងរបស់យើងបានបងប្អូនបេះដូងយើងទៅជួយអ្នកដទៃដោយឥតមានចង់បានអ្វីត្រឡប់មកវិញទាំងអស់មនោសញ្ចេតនារបស់យើងមានទំហំជ្រាលជ្រៅណាស់អាត្រង់ចំណុចហ្នឹងដែលធ្វើឲ្យខ្ញុំចេះតែគិតពិចារណាយូរទៅខ្ញុំរកឃើញមាគ៌ាជីវិតដែលខ្ញុំយល់ថាមនុស្សគ្រប់គ្នាគួរតែរស់នៅលើមាគ៌ាហ្នឹងអត់មានមេរៀនដែលខ្ញុំទៅសាវជ្រាវពីណាមកទេខ្ញុំត្រេះរិះខ្ញុំពិចារណាខ្ញុំមើលឃើញថាជីវិតគួរតែរស់នៅក្នុងផ្លូវបែបហ្នឹងយើងក៏អាចទៅជាអ្នកប្រាជ្ញបានដែរបងប្អូនមិនចាំបាច់
អ្នកប្រាជ្ញណាទេពីព្រោះអ្នកប្រាជ្ញទាំងអស់ហ្នឹងកាលពីមុនគាត់ទៅជាអ្នកប្រាជ្ញគាត់ជាមនុស្សសាមញ្ញដូចតែយើងអញ្ចឹងប៉ុន្តែគាត់ឆ្លងកាត់ការគិតការត្រេះរិះការពិចារណាគាត់រកឃើញអ្វីដែលត្រឹមត្រូវគាត់សរសេរទុកឲ្យយើងពួកយើងទាំងអស់គ្នាហ្នឹងក៏អាចខ្លាយទៅជាអ្នកប្រាជ្ញបានដែរបើស្នាជាយើងគិតត្រេះរិះពិចារណាមានហេតុមានផលអាចការពារគំនិតរបស់យើងបានចងក្រងជានិក្ខេបបទមួយដែលយើងអាចការពារគំនិតរបស់យើងបានខ្ញុំយល់ថាជីវិតគួរតែរស់នៅក្នុងផ្លូវហ្នឹងខ្ញុំមើលខ្ញុំត្រេះរិះខ្ញុំពិចារណាយូរទៅខ្ញុំហ៊ានកាត់មកអាជីវិតគួរតែរស់នៅក្នុងផ្លូវហ្នឹងរួចហើយត្រូវយករឿងហ្នឹងមកប្រាប់ប្រជាប្រដ្ឋណាដែលមានឧបនិស្ស័យអាចនិយាយស្ដាប់គ្នាបានគាត់ក៏យល់ទៅបុគ្គលណាដែលអត់មានឧបនិស្ស័យទេគេយល់ថាការគិតរបស់គេវាត្រឹមត្រូវហើយគេរស់តែប៉ុណ្ណឹងគឺវាគ្រប់គ្រាន់សម្រាប់ការរស់របស់គេហើយមនុស្សប្រភេទហ្នឹងទុកឲ្យគេប្រកាន់ជីវិតទៅតាមផ្លូវរបស់គេទៅគុំសំបីតែយើងសំបីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចប្រោសបុគ្គលប្រភេទហ្នឹងបានផងហើយចុះរឿងស្អីដែលយើងចង់ទៅប្រាប់អ្នកដទៃឲ្យគេយល់តាមយើងទាំងអស់ទៅមិនរួចទេអញ្ចឹង